ស្ដីបងប្អូនទាំងអស់គ្នានេះឲ្យចំណៃមន់ពីព្រឹកម្ដងរវល់ពេកមិនបានថតវីដេអូឥឡូវប្រូការទៀតឲ្យតិចឲ្យជាមែនតែនមន់ក៏ត្រូវការផឹកទឹកដែរទឹកច្រើនឥឡូវខ្ញុំនាំបងប្អូនទៅមើលចំណៃមន់ដាក់ពីព្រឹកនេះដូងក៏ចេញផ្កាដែរហ្នឹងចំណៃយើងដាក់ឲ្យស៊ីក្នុងដូងយកការថែមទៅព្រលឹមឡើងដាក់ស៊ីព្រលឹមឡើងយើងបានលិមួករបស់វាយើងបានពណ៌មកវាទៅហូបឲ្យសាច់យើងសល់យើងលក់ខ្លះទៅណាយើងចំមន់បើយើងមិនចឹងវាអត់បានទេថាចំណេញចំមន់ចំណេញនោះគ្មានចំណេញអីប្រហែលទេណានៅរួចថ្លៃចំណៃហ្នឹងទេតែអ្វីដែលយើងសំខាន់គឺយើងចំវាបានរបស់វាយកទៅដាក់ជីដំណាំរបស់យើងហើយមន់របស់យើងវាល្អវាអត់សូវស៊ីចំណីទេវាទទួលឬក៏ដល់ស៊ីបោះរបបផ្សេងនេះកលីឬជាសត្វអត់ដែលវាបន្លែស្មៅវាយើងដាក់វាខាំងក្នុងហ្នឹងទៅអាចវាល្អជាងអាចមន់ដែលយើងស៊ីចំណីសុទ្ធដាក់លើរៀនហ្នឹងបានល្អបានមួយយ៉ាងម្នាក់គាត់ថាល្អដូចគ្នាទេគាត់ថាយើងទៅលាយថែមមានគោមានទូនេះធ្វើជីបន្តទៀតណាហើយយើងមានជីទឹកជីអីខ្លួនឯងធ្វើថែមហើយទៀតអញ្ចឹងណាស្រីទឹកខែជាក់មកស្រីទឹកដែរស្រីទឹកខ្លាំងជាងខែជាងចង់ខ្លាំងខែក្តៅទៀតហួយស្ងួតខ្យល់ទៅកាប់ទឹកច្រើនហើយបាននេះត្រង់ទៅបានដាក់ត្រង់ដាក់អីវាដើម្បីយកពងឲ្យភ្ញាស់វាបានកូនច្រើនបន្តិចបានលក់តែនេះទីផ្សារមន់អត់ឲ្យថ្លៃទេ1គីឡូតែ14 15ថ្លៃហើយនេះនៅខាងទៅវិហារនេះថ្លៃវាគឺ14 15ថ្លៃហើយវាទៅមានទីផ្សារច្រើនណាស់សាច់ទិញទួចចាំទៅវាអត់មានអីការងារធ្វើថ្ងៃតែប៉ុណ្ណាចាំមន់តិចទៅដាំដំណាំតិចទៅមើលគោខ្លះទៅការងារកំសាន្តអារម្មណ៍ពេកហត់នឿយយើងមកអញ្ចឹងទៅវាដូចមានអារម្មណ៍សុបាយដែរមើលវាស៊ីមើលវាអីនេះដូងចេញផ្កានេះកពបផ្កាវាចេញមកសាមនេះកពបផ្កាចេញមកធំល្អតែមិនដឹងមិនទេវាអត់ទឹកអត់គ្រប់មើលអាចបានផលហើយចាំទៅនេះបងប្អូនផ្លែចាំទៅបងប្អូនផ្លែគេចេញមកមានតូចមានធំមានអញ្ចឹងនេះខ្វះជីផងខ្វះទឹកផងវាខំផ្លែដែរប៉ុន្តែវាខ្វះច្រើនពេកទៅក៏អត់សូវផ្លែដែរនេះកូនមន់របស់ខ្ញុំខ្ញុំដាក់ចូលត្រង់ស៊ីចំណៃមើលជាក់យ៉ាងអត់សូវល្អទេកូនមន់យើងបាត់ពីតំណែងហើយវានៅតែហើយត្រង់វាសិនចំណៃស៊ីដល់វគ្គចំណៃនេះដល់វគ្គចំណៃយើងលាយពីជុំឲ្យស៊ីចំណៃសត្វស៊ីចំណៃលេកតុលេអីយ៉ាងទៅស៊ីស្វាមមកខែទៅវាខែទៅវាស្គាល់ចំណៃស្គាល់ឥឡូវអត់ស្គាល់តែចំណៃដែរ3អាទិត្យទៀតចុះវាបានស្គាល់បានឡើងសាច់
នេះខ្ញុំលាយចំណីរបស់ខ្ញុំមានកន្ទុមានចំណីគ្រាប់ហើយនឹងមេចំណីជ្រូកយើងលាយគ្នាយើងយកមកលាយ3មុខហ្នឹងទៅឲ្យស៊ីចាំមើលដល់ពេលវាធំទៀតខ្ញុំជប់ឲ្យស៊ីចំណីគ្រាប់ខ្ញុំឲ្យស៊ីនៅជាមួយចំណីជ្រូកនិងកន្ទុឯងតែពីរមុខហ្នឹងគឺធាត់ហើយសាច់ក៏ល្អដែរអញ្ចឹងហើយចំណែកវិញត្រង់មេបាអំបានធ្វើទៀតបានធ្វើទេខ្ញុំដាក់វាចូលហើយនៅសិនហើយដើមរៀបហើយជាមួយទឹកអីតិចហើយខ្ញុំរៀបចំធ្វើត្រង់ឥឡូវវាញាស់តាមធម្មជាតិវាសិនឥឡូវញាស់តាមធម្មជាតិអូនមេស្រែកនឹងហើយដាក់ទៅឡទេពងវាពីចាណាតបតៃពងមិនពងទៅទេកូនវាញាស់វាយកទៅអាណាខូចទៅយើងទៅតែពងរហូតហើយធ្វើអញ្ចេះល្អទី1ជាមួយខ្ញុំចាប់ខ្ញុំធ្វើវាខ្ញុំមើលពេលធ្វើខ្ញុំប្រាប់ឥឡូវខ្ញុំធ្វើទៅដាក់ទុកវាចឹងដាក់សបុកវាចឹងនេះទុកសបុកវាចឹងទៅទៀតយើងដកឈ្មោះចេញហើយយើងអត់ឲ្យនៅជាមួយគ្នាទេទុកឲ្យតែមេពងសេរីចឹងឲ្យតែយើងធ្វើការបង្កាត់វាបង្កាត់ស្ពែមកវាហ្នឹងបានយើងបានទិន្នផលពងញាស់បានល្អចឹងណាហ្នឹងចឹងហើយលំមុខរបស់វាខ្ញុំលំមុខរបស់វាប្រមូលហើយប្រមូលចេញអស់ឥឡូវប្រមូលម្សិលមិញបានប្រហែល3ដែរទុកគ្រាន់ដាក់ជីពោតខ្សែកាំងដាក់ជីពោតទៀតគ្រាន់ទុកហូបខ្លះហ្នឹងណានេះត្រង់មកខ្ញុំធ្វើអញ្ចឹងហើយខ្ញុំទិញកត្រកនេះទុកឲ្យស្រេចហើយតែថាបានធ្វើតែពេលធ្វើខ្ញុំប្រាប់បងប្អូនថាធ្វើឲ្យម៉េចឲ្យពងមាន់ទាំងអស់ហ្នឹងញាស់បានល្អហើយអត្រាញាស់ខ្ពស់អញ្ចឹងណាខ្ញុំធ្វើហើយខ្ញុំប្រាប់ពីរបៀបធ្វើបន្តទៀតតាមពេលដែលខ្ញុំធ្វើខ្ញុំផុសចូល channel ខ្ញុំបន្តទៀតឥឡូវនេះខ្ញុំរវល់ពេកអត់មានពេលលេពីមុខនោះប្រពន្ធនៅលក់អីវ៉ាន់ហើយនៅកូនតូចពេកចាំបាន10ខែអញ្ចឹងអត់តមានណាជួយលក់ទេអញ្ចឹងគឺបដោះចោលទុកមេបាសិនឲ្យពងសេរីឯណាដែលយើងចង់ហូបទៅយើងមករើសពងវាយកហូបវាណាពងវាឆឹងយើងមករើសហូបមកឃ្លាននេះយើងហូបអាណាល្អ4ដល់20គ្រាប់ទៅនិយាយទៅស្ងោវាទៅចង់ធ្វើអីធ្វើទៅពងហ្នឹងយើងពងសង្កប់ពីបុកទាំងអស់បើសិនខ្ញុំធ្វើបានបើកោយទៅណានេះមកកណោតែឥឡូវធ្វើអត់ទាន់បាយបងប្អូនរវល់ពេកគោនោះហើយជាង10ក្បាលហើយទៅកាត់ស្មៅវាស៊ីរាល់ថ្ងៃសូវបានធ្វើវីដេអូចែកជូនបងប្អូនđể choមើលធ្វើឥឡូវហ្នឹងចាប់ដើមគាត់ថាមកដាក់ធ្វើមាន់ទៅត្រង់មាន់ធ្វើឲ្យចោលមួយឆ្នាំហើយមួយឆ្នាំជាងផងអញ្ចឹងកុំឲ្យខាតចាំមើលធ្វើវីដេអូពេលដែលខ្ញុំចាប់ដើមរៀបចំត្រង់មាន់ដាក់ចែកឈ្មោះដោយឡែកមេដោយឡែកតែមេខ្ញុំដាក់នៅក្នុងត្រង់នេះហើយយើងបង្កាត់បែបសម្បាមិត្តមែនប៉ុន្តែយើងឲ្យមេដើរសេរីយើងទុកឈ្មោះមកខ្ញុំប្រាប់ពីរបៀបបង្កាត់វាទៀតបង្កាត់ចឹងកូនមាន់វាល្អយើងចាំនៅក្នុងដុំវាអត្រានេះទៅវាតិចពេលមកលុបត្រាងាប់ទៀតវាអត់សូវងាប់មាន់ច្រើនក្រោមនេះលមួមាន់នេះចំណៃខ្ញុំប្រើចំណៃនេះខ្ញុំប្រើតែចំណៃសុភ័ក្រនេះទេចំណៃនេះស៊ីល្អកូនមាន់សុខភាពល្អស៊ីទៅគឺអត់សូវចាក់គ្នាទេបើចំណៃផ្សេងស៊ីចាក់គ្នាណាមកស៊ីតែហ្នឹងទេជិះផ្សាយឲ្យក្រុមហ៊ុនតិចទៅក្រុមហ៊ុនតែមកស៊ីតែហ្នឹងទេកូនមាន់ហើយអត្រា
ឈឺវាក៏មិនសូវវាធ្ងន់ធ្ងរបានដែរចំណៃខ្លះគឺឲ្យស៊ីទៅគឺចាប់គ្នាហ្មងចាប់គ្នានិយាយខំហែកគ្នាស៊ីហ្មងអានេះអត់ទេឲ្យយើងគ្រប់គ្រងឲ្យបានយើងដាក់វាទលាយយើងទៅហើយយើងដាក់វាទលាយយើងទៅហើយយើងឲ្យចំណីវាស៊ីគ្រប់ទៅដាក់វីតាមីនតិចទៅទឹកឲ្យគ្រប់ទៅហើយថ្នាំប្រសាយថ្នាំរាកអីយើងដាក់ផ្កាវាមួយទឹកដាក់2ដងអីទៅxong mà tích lấy cho một hai đã 5 ngày vậy thế thật đó nè cà phê bán này bữa xuân thì nhóm mà thôi chú quanh hà rị thì hôm nay em phơi nó có ăn nên chú quanh hà rị đây này bà hồn mới này ăn bên quanh hà rị thì ở đây thì em sẽ bán cho phơi bán đặt đà lấy là cái phần này càng nhiều phun tràn phong rồi nó càng ngày hôm nay mình choมันเคยcàng ngày hôm nay này đâu nó cô dân này lại chặt đam to và phục tật đồ ai phong càng ngày tràn nó vào con ơi bà rồi lấy bóng tôn rồi mở đồ này tí mở đồ trong chơi nhẹ bạn là lại can nó đấy mở to đến mấy tôi can nó hay thông ngọt em đã chi tí đồ đồ em mới chi bữa sân địa bàn phát em tập chi tại chi đã chi nhiều phết của bộ chi nhiều phết ấy là đã tay đông chập fly ấy can cái đó bắt chập hồng chứ em mời em về bữa sân em thưa tới chút chế cho em tập vì thì thẻ đồ mà đòn tiệt chẳng nữa là nên tao mang cho anh lấy ra sao hôm nay nơi thua lại cái nào bị sao sân đó chứ nè